ជ្រៅរៀមនៅឯកាសំលឹងតារារះលើមេឃីក្រោមដួងចន្ទ្រីខ្យល់រងាចិត្តសែនកំព្រីខ្ញុំនៅឯកាសំលឹងមើលមេឃសង្វេគខ្លួនក្រៃឆ្ងាយហួងនិស័យនឹងបីត្រកកាយអើយកាយបងជាតិនេះបងចាប់ចិត្តបំណងតែផ្កាយមួយទេអូផ្កាយអើយផ្កាយព្រឹកបងសែននឹកនឹកផ្កាយស្នេហ៍តើផ្កាយដឹងឬទេថាខ្ញុំស្នេហ៍ស្នេហ៍ស្នេហ៍លោកស្រីប្រានចង់បានតែផ្កាយបើសិនផ្កាយព្រឹកមិននឹកប្រណីបងស៊ូលៀកសៃមិនស្រណោះស្ដាយអូផ្កាយអើយផ្កាយកែវគុំណាយគុំរសត្វឆ្ងាយចោលបងណាអូនអូផ្កាយអើយ បាទយើងចង់ដឹងរឿងហ្នឹង ព្រឹក អើណែអញមិនដឹងមើល បងសែននឹកនឹកកាយស្នេហ៍ ឯងចង់ធ្វើការថែមម៉ោងទេ តើផ្កាយ អត់ទៅមកខ្ញុំចាក់អ ណែឯងលើយីសួរយីសួរថាឯងនេះចង់ធ្វើការថែមម៉ោងអត់ ចង់ថានៅស្រី ល្អណាស់អញ្ចឹងយើងណាមានការងារឯងធ្វើថែមម៉ោងទៀត ថែមម៉ោងទៅថែមប្រាក់ខែដែរ នឹងតម្លៃប្រាក់ខែឯងហើយឲ្យឯងធ្វើការថែមម៉ោងរហូតដល់គ្មានពេលសម្រាកទេ អរគុណអ្នកស្រីអ្នកចេះគិតគូរដល់អ្នកបម្រើ ឥឡូវនេះពេលព្រឹកអញ្ចឹងវាត្រជាក់ហើយយើងនេះ អ្នកស្រីចង់ទៅណាដល់ព្រឹកទៀតហើយ អារម្មណ៍ល្អលមាស់ដៃលមាស់ជើងដូចជាចង់ទៅផ្ទះនាងអមរា អីមានពាក្យប៉ត់អីមួយខ្ញុំ គឺឯងទៅជាមួយយើងហ្នឹងណា ទៅតែអត់មានទៅរងកម្មអីនោះទេមានក្រុមយតាអីខ្ញុំអត់ខ្ញុំចេះឆេះដៃតែគេទេអ្នកស្រីមានជំនាញខាងហ្នឹងអ្នកស្រីទៅទៅ ណែឃើញឯងថាចង់ធ្វើការថែមម៉ោងអី ចង់ធ្វើការតែម៉ោងតែមិនចង់ឲ្យក្បាលមានស្នាមរបួសធ្នៃអីទេដូចចង់ក្បាលស្អាតចេះល្អជាង អត់ទេឯងទៅមួយយើងទៅណា តែលីទៅសែងកាប់កោះត្រីពុនអីទៅបានឲ្យតែឆ្លោះគ្នានឹងដូចមិនគ្មានឯណាមួយខ្ញុំខ្ជិលណាស់ ឯងមិនចង់បានលុយច្រើនច្រើនទៅជូនម៉ែឪឯងទេ ខ្ញុំអត់ទៅទេខ្ញុំមានទៅទេការងារអីខ្ញុំការងារខ្ញុំ100ចំពុកនេះដើម្បីលាងចានមើលផ្ទះបុកសបាយឯណានេះញ៉ៃច្រើនណាស់ខ្ញុំមិនទៅខ្វល់ការងារទេទេ ចុះវាមិនមែនប្រកាសថាទៅនឹងមកវិញត្រូវរបួសរហូតឯណា ប៉ុនមករដងដែលឃើញបានមកល្អវិញផងបើមិនធំពេត្រូឆ្នាំងហើយនឹងសើមចូលរហូតអ្នកស្រីថាខ្ញុំចង់ឲ្យអ្នកស្រីដូរកម្រិតចេញហ្មងទៅកុំទៅរំខានគេពេករស់នៅខ្លួនឯងបានសុខខ្លួនឯងហើយកុំរំខានគេទៀតខ្ញុំនិយាយមែន អត់ទេយើងចង់ទៅ តែខ្ញុំអត់ចង់ទេអ្នកស្រីទៅម្នាក់ឯងទៅខ្ញុំការងារខ្ញុំនេះហើយខ្ញុំអត់ចង់ជិះចេះឬប្រាស្រ័យ ទេឯងកំសាកនឹងងាប់ហ្នឹងឯង ខ្ញុំប្រកាសថាអ្នកទៅរស់ស្រួលទេ ទុកឲ្យយើងអ្នកទៅវិញម្ដងយើងណាមិនបដៅឲ្យពួកវាមានសេចក្តីសុខលើកំណត់ទុករបស់យើងនិងកូនស្រីរបស់យើងដាច់ខាត តែខ្ញុំមើលទៅផ្ទះគ្រួសារគេរស់នៅស្រួលស្រួលវាវេទនាតែគ្រួសារយើងតើ ឯងក៏មិនចេះ អត់ ត់ចង់ចេះចឹងទៅទៅអ្នកចេះខ្ញុំល្ងងណាស់ខ្ញុំជន់នៅសុកនេះ ចាំមើលចុះ ទៅគេបាញ់ទឹកដាក់ទៀតទៅអ្នកស្រីទៅណែចុះ យើងសួរតែមួយម៉ាត់ទេថាទៅអត់ឯងទៅជាមួយយើងអត់កុំសាកណាស់មែនទេខ្លាចណាស់មែនទេល្អ ចូលមកខ្លាចហានទៅមុនឯងទៅ យើងខ្លាចទេបើឯងខ្លាចណាស់នៅងាប់ណាស់ទេចាំមើលលទ្ធផលណា អូហូយថ្ងៃនេះអ្នកមីងខ្ញុំប្រហែលជាអត់មានការងារអីធ្វើទេបានជាព្រលឹមឡើងមកដល់ផ្ទះខ្ញុំ ណែម៉ែឯងទៅណា អត់នៅទេ យើងដឹងថាមិននៅទេតែไปទៅណា គាត់ណាចេញតែបាត់តាំងពីព្រលឹមហើយបើអត់មានការអីអញ្ជើញត្រឡប់ទៅផ្ទះវិញទេបើសើមខ្លួនណាខ្ញុំអត់ធានាខុសត្រូវទេ តែយើងមកនេះណាចង់មកផ្ដាំប្រាប់ម៉ែឯងថាការដែលធ្វើឲ្យយើងរបួសចូលពេទ្យកាលពីថ្ងៃមុនណាកុំសង្ឃឹមថាតាក់ទាញយកប៉ាឯងទៅវិញបានឯសោះនោះ តែម៉ាក់ខ្ញុំណាក៏អត់មានកំណត់បែបហ្នឹងឯង ទៅទៅ ឯងស្មានតែយើងភ្លើជឿឯងងាយៗអញ្ចឹងហ៎មីក្មេងអបលៈមីក្មួយមាត់ឆ្កែ អ្នកណាអបលៈគួរឲ្យដឹងខ្លួនឯងហីមនុស្សស្អីហ៊ានដណ្ដើមសូម្បីតែស្វាមីបងស្រីខ្លួនឯងប៉ុណ្ណឹងហើយនៅអត់ដឹងថាខ្លួនឯងស្មោករកប៉ុណ្ណាទេណាឆ្ងល់ដែរហើយនៅមានមុខមកដើរព្រុសដាក់ផ្ទះគេទៀតណាអញ្ជើញមកផ្លូវណាទៅផ្លូវហ្នឹងវិញទេអញ្ជើញទៅអោបរូបរាងកាយដែលគ្មានវិញ្ញាណរបស់ប៉ាខ្ញុំហើយ ទៅយើងដឹងថាឯងប្រឹងនិយាយនេះហ៎ដើម្បីចង់លួងចិត្តខ្លួនឯងតែប៉ុណ្ណោះក្មេងអត់ឪបងចនណាគាត់ស្រឡាញ់យើងបើគាត់មិនស្រឡាញ់យើងណាគាត់បែបមករស់នៅជាមួយឯងនិងម៉ែឯងវិញហើយមើលទៅចាំទុកក្នុងខួរក្បាលផង ជេរឆ្អែតនៅលោកស្រី នៅទេ អញ្ចឹងជេរឲ្យហើយចាំខ្ញុំជេរតាមក្រោយ ឯងហ៊ានណា សាកមើលមិនមែនជាម៉ែខ្ញុំទេណែថ្ងៃនេះហ่ะខ្ញុំប្រាប់លោកស្រីយកបុណ្យទៅចុះគេគ្រប់គ្នាស្រឡាញ់អានេះលោកស្រីប៉ុន្តែមានតែលោកស្រីខ្លួនឯងទេដែលមានគំនិតអគតិយកតែពីចិត្តខ្លួនឯងអត់អញ្ចឹងហើយនៅថែមទាំងមានគំនិតមួយដែលល្ងងបោកសុំបែចិត្តខ្លួនឯងទៀត នាង ណែអញ្ជើញទៅអោបរូបរាងកាយដែលគ្មានវិញ្ញាណរបស់ប៉ាខ្ញុំមើលប៉ុន្តែចិត្តរបស់គាត់គឺនៅដាក់ជាប់នឹងម្ដាយខ្ញុំទេចាំទុកទៅ កុហក អ្នកស្រីមកក្បី ឯងកុហកប៉ារបស់ឯងស្រឡាញ់យើងឯងកុំព្យាយាមកុហកខ្លួនឯងទៀត បាច់ស្រែកទេនេះទុកលែងជាប់ហើយណា មីក្មេងចង្រៃមីក្មេងចម្លែក អត់ទេ មីក្មេងអត់ទេអរេខាច់តែដល់នេះណាឆាយឆាយឆាយឯងទៅមើលណា ចង់បានតែផ្កាយបើសិនផ្កាយព្រឹកមិននឹកប្រណីបងស៊ូលៀកសៃមិនស្រណោះស្ដាយអូផ្កាយអើយផ្កាយតែគុំណាយគុំរសัตว์ឆ្ងាយចោលបងណាអូនតែគុំណាយគុំរសัตว์ឆ្ងាយចោលបងណាអូ អូផ្កាយអើយផ្កាយព្រឹកបងសែននឹកនឹកផ្កាយស្នេហ៍តើផ្កាយដឹងឬទេថាខ្ញុំស្នេហ៍ស្នេហ៍ស្នេហ៍លោកស្រីប្រានចង់បានតែ បងទេ ម៉េចបងធ្វើឲ្យមីខឹងហី មិននឹកប្រណី ខ្ញុំស្មានតែក្មេងមិនខាន អូ ស៊ូលៀកសៃមិនស្រណោះស្ដាយ បងនឹកស្មានថាផ្ទះមីមានក្មេងរំខានចឹង អូផ្កាយ ហើយបងមកមិនមានលើអីខ្លះ បងទៅមកដល់នោះដូចជាមិនលឿនអីហ៎បាទគុណ ជួអីបានស្អាប់ជោគចឹង បាញ់និយាយច្រើនអត់ស្អីណា នឹងចេះលេបចូលដែរឃើញឃើញអ្នកស្រីឡើងស្អាប់ជោគអត់មានជួយមើលទៅអីកូនអីចឹងលោកអី អីយកស្អីមកពីណា ជូទូ យកខែឲ្យជូខ្លួន ជួយអានឹងយកស្អីទៅរកឲ្យរកស្អី យកស្អីជូខ្លួនឲ្យយើង ទៅរករឿងគេទឹកព្រលឹមទៀតអីហ្នឹងហ៎ ឯងក៏មិនចេះដឹងរឿងណា មកចេះដឹងហ្មងខ្ញុំប្រាប់ប្រហែលដងហើយថាកុំឲ្យតរឿងនឹងពួកអស់ហ្នឹងតែអត់ជឿទេ ចុះត្រង់ឯងហ៎ឯងចេះតែដណ្ដើមប្រុសពីកូនវាបានរឿងអីម៉ាក់ទៅដែរមិនបាន ខ្ញុំវាផ្សេងម៉ាក់វាផ្សេងហ៎ម៉ាក់ខ្ញុំនៅលាវហើយម៉ាក់ចង់ដណ្ដើមស្អីគេទៀតយកប្តីគេមកហើយចង់ដណ្ដើមស្អីគេទៀត ចាល្មមល្មមបានហើយគិតតែឯងទៅដេកថ្ងៃចាំគូនឲ្យមិនប្រងងើបតាំងងើបមកបានមកស៊ីស៊ីឲ្យក៏ឡើងទៅដេកអញ្ចឹងតើបានទៅរករឿងពួកម្ដងហ្នឹងមិនឈ្នះសោះ ញ៉ាំមិនឈ្នះមើលវាដេកងើបផង កុំចាស់ ឯងក៏មានតែឯងធ្វើទៅធ្វើទៅ បើធ្វើអីប្រើយកសរសៃ អីបានខែ មានបានតន់យកណា តែចេះចេះម៉ាក់ម៉ាក់ខ្ញុំគិតថាម៉ាក់និយាយត្រូវម្យ៉ាងដែរតាបើម៉ាក់អត់និយាយទេខ្ញុំអត់ដឹងថាខ្ញុំត្រូវធ្វើមិនឲ្យឈ្នះមីបិសាអេមីហ្នឹងឯណាម៉ាក់អរគុណណាម៉ាក់ណែបាយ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 ណាម៉ាក់ណា មិនដឹងជាល្បិចវាទេកូននេះម្ដងឈួតម្ដងជាម្ដងខ្មោចចេញម្ដងខ្មោចចូល ដល់ពិបាកណាស់ក្មេងឥឡូវនេះឯឆ្កល់អ្នកស្រីធ្វើបានមកទៅទឹកជោគចឹងធ្វើស្អីគេ យើងគ្មានតែធ្វើអីវាទេគ្រាន់តែដើរមើលសួនផ្កាបន្តិចសោះវាបាញ់ទឹកជោគយើងត្មង អូឲ្យវាបាញ់ទៅឈរវាបាញ់ទៅបាញ់អស់ទឹកប្រហែលបានខាត់ទឹកតែវាតែយើងបាត់ស្រួលខ្លួន ស្រួលខ្លួនស្អីសើមអស់ទាំងព្រឹកនេះ អត់មានតែខាត់អីគាត់សើមមកដល់កក់ស្មូដល់យើងដោះក្អែលហើយរួចទឹកមកពេលទៀត វាមិនខាតទេតែវាចាញ់ចិត្តវាអីដឹងហ៎និយាយដូចឯងវាស្រួលអញ្ចឹងបានធ្វើតែកាជះគេរហូត អានោះអត់ខ្វល់អត់ចេះជិះខ្ញុំមានរឿងអីទេក្នុងគ្រួសារខ្ញុំសុំសុកទេខ្ញុំអត់ខ្វល់ទេអាណាមានអីមានទៅ ហើយឯងមកគ្រួសារឯងអង្គុយស្មើឲ្យយើងទៀតអញ្ចឹងហ៎ អញ្ចឹងខ្ញុំខ្ពស់ជាងផងខាងគ្រួសារថាមើលទៅងាប់អស់ល្អមកពីរស់នៅក៏វាធានាទៅទៅណាក៏ទៅគេទៅណាទៅគេយូរយូរមកទៅឯងអ្នកនៅផ្ទះហ្នឹងអាគ្នាមិនដឹងអីផងម៉ែដដើមប្តីគេកូនដដើមប្រុសគេអីមួយមួយគ្មានដឹងពីកំណើតថាអូនឹងគិតថារកអនាគតរបស់ខ្លួនឯងផ្ទាល់ខ្លួនសម្រាប់ប្រើប្រាស់ហើយមករងចាំដដើមរបស់គេហ្នឹងវាបានសុខដល់អីអារបស់គេហ្នឹងវាងាយទេ ណែពីណាឯងទោះស៊ីណា ចង់បានតែផ្កាយបើសិនកាយព្រឹកមិននឹកប្រណី ហ្នឹងណាតែនឹងបានយូរណាតែមិនយល់អ្នកអំរើផងអត់ណមត់អត់ណមត់ អើយផ្កាយតែគុំឡើយគុំរសត្វឆ្ងាយចោលបងណាអូនតែគុំឡើយគុំរសត្វឆ្ងាយចោលបងណាអូ ផ្កាយអើយផ្កាយព្រឹកបង សែននឹកនឹកផ្កាយស្នេហ៍តើផ្កាយដឹងឬទេថាខ្ញុំស្នេហ៍ស្នេហ៍ស្នេហ៍លោកស្រីប្រានចង់បានតែផ្កាយបើសិនផ្កាយព្រឹកមិននឹកប្រណីកុំថាពួកអ្នកមករំខានណាមិនប្រកាសដែរបងព្រោះអ្នកចិត្តខាងខ្ញុំណាចូលចិត្តមករំខានទេខ្ញុំណាតនេគាត់មកចិត្តកណ្ដឹងលេងហើយចុះអ្នកចិត្តខាងយើងអត់មានការងារធ្វើទេមួយថ្ងៃចុចតែកណ្ដឹងប្រហែលហើយបងចាំខ្ញុំមកផ្លែតណាខ្ញុំទៅបើកទ្វារបន្តិចបងមិនចឹងទេឆេះកណ្ដឹងទៅខ្ញុំទៀតហើយបាទអេមីអេមីនេះមិនសាច់អេមីនេះបងទៅជួយក្នុងហ៎យើងមានរឿងចង់និយាយមួយគាត់ហើយមានការអីការងារផ្ទាល់ខ្លួនមកការងារផ្ទាល់ខ្លួនណាចឹងអញ្ជើញគាត់ទៅផ្ទះនាងហើយណែយើងមានធរៈការងារចង់និយាយជាមួយគាត់ណាបើកទ្វារយើងសំដោះយើងតែមានការងារផ្ទាល់ខ្លួនអេមីអេមីនេះអត់នេះបងស៊ូលៀកសៃមិនស្រណោះស្ដាយអូផ្កាយអើយផ្កាយកែវគុំដាយគុំរសัตว์ឆ្ងាយចោលបងណាអូនកែវគុំដាយគុំរសัตว์ឆ្ងាយចោលបងគេស្រែកអត់ផងបងអត់មានតែបងឮច្បាស់ណាអូគាត់ខ្ញុំស្រែកដេញឆ្កែមកផ្ទះហ្នឹងណាកុំឲ្យមករំខានអូខ្លាំងហើយចិត្តតែអនឡាញហ្នឹងតលេនឹងឆ្កែតលេនឹងមនុស្សហ្មងពេលខ្លះតតែបាញ់ទឹកទៅអស់បងអញ្ចឹងនៅត្រាំមកផ្ទះហ្នឹងហូហើយចុះបងមានធរៈអីដែរបានជាមួយតំផឹកហ្នឹងអូគឺបងយកទូរស័ព្ទឲ្យផ្ញើហ្នឹងនេះគឺជាអត្ថបទដែលចេញផ្សាយរបស់អេមីហើយនិងរីយ៉ាតែបានម្នាក់តែប្រធានបងណាមិនគិតថាជប់លៀងខ្លះនេះនៅភាពជោគជ័យនេះគ្រាន់តែញ៉ាំបាយធម្មតាទៅបានទេបងអញ្ចឹងបានអញ្ចឹងខ្ញុំទៅដល់អានផ្ទះសិនណាបាទតាមសប្បាយឆុងកាហ្វេអ៊ំឯងមកអូនកំពុងចាក់រូបនៅពេកប្រយ័ត្នខូចភ្នែកណាខ្ញុំគ្រាន់តែចាក់លេងៗតើបងមានតែប្រឹងប្រែងអីណាបងស៊ីណាទៅញ៉ាំអីឲ្យហើយណាចាំទៅផ្សារជាមួយអ៊ំចាអូនសួស្តីប៉ាម៉ាក់សួស្តីកូនបងពីទូទៅធ្វើការបាត់ហើយណាម៉ាក់លោកប៉ាគេប្រាប់ម៉ាក់ថាថ្ងៃនេះទៅធ្វើការទេគេត្រូវទៅខេត្តណាកូនអូហើយជួយជំនាញកូនជិះឡានណាគេមកឡានអេមីណាម៉ាក់លោកប៉ាជិះក្រែងកូនទៅជាមួយបងកូនដែរអីមិនក៏ចាំអីខ្ចីឡានគេមកទៅអីកូនគ្មានអីទេណាម៉ាក់លោកប៉ាអញ្ចឹងកូនលាសិនហើយ អូនមិនបាច់ធ្វើមុខឆ្ងល់ទេក្មេងសម័យឥឡូវនេះយើងដេញជើងគេមិនទាន់ទេតែដល់ពេលដល់វេលាគេគេនឹងចូលខ្លួនសារភាពឯងកុំសង្ឃឹមថាយើងចាញ់នឹងឯងងាយងាយណាអេមីនេះបងមកទីនេះមានការអីដែរណាអូមានធុរៈតិចតួចហ្នឹងហើយទៅវិញចូលផ្ទះខ្ញុំញ៉ាំកាហ្វេមួយពែងអីសិនទៅមិនដែរទេព្រោះខ្ញុំមានការងារជាមួយនឹងអេមីផងការងារការងារអីមិនក៏ខ្ញុំមិនដឹងគឺការងារផ្ទាល់ខ្លួនខ្លះហ្នឹងណាអញ្ចឹងមកទៅសិនណាចាំថ្ងៃក្រោយចាំជួបគ្នាតើអេមីតើបងប្រុងនាំទៅជប់យើងនៅណាណាអូបងចង់ដល់អេមីទៅមកសមុទ្រហ្នឹងទៅសមុទ្រជប់លេងជិះហ្នឹងអត់បានទេបងបងអត់ចង់ព្រោះបងចង់តែញ៉ាំអាហារមកសមុទ្រព្រោះនៅទីនោះមានអាហារឆ្ងាញ់ឆ្ងាញ់គ្រាន់តែជប់លៀងធម្មតាហ្នឹងចាំបាច់ទៅឆ្ងាញ់ទេបងសម្រាប់អេមីគឺថាធម្មតាតែសម្រាប់បងវាអត់ធម្មតាទេចាំបានន័យថាអេមីខ្លាចមែនពីនេះត្រូវខ្លាចខ្ញុំមកមិនជឿថាបងយកខ្ញុំទៅលក់ឲ្យគេធ្វើផ្អកធ្វើប្រហុកទេអូក្លាហានអញ្ចឹងទៅជានារីតសម័យអរគុណដែលបានសរសើរនិយាយអញ្ចឹងអេមីចូលចិត្តលេងទឹកសមុទ្រអត់ចូលចិត្តតែក៏អត់លេងដែរមិនចឹងពួកឲ្យបានយកកៅអៅមកផងនេះគឺជារង្វាន់របស់ពួកឯងដែលធ្វើការបានសម្រេចរហូតដល់4ដងជាមួយនឹងយើងយកទៅចាយទៅអរគុណលបងបងខ្ញុំសូមចូលកែវដើម្បីអបអរសាទរដោយសារការងាររបស់យើងបានជោគជ័យខ្សែរបស់យើងបានទូរស័ព្ទមកយើងថាថ្ងៃនេះច្បាស់ជាមានពូវាចុះមកឆែកឆេរផ្ទះរបស់យើងហើយតែពូវាដើរយឺតជាងលបងមួយជំហានរហូតមែនទេច្រើនពិតមែនហើយវ៉ៃទោះជាយ៉ាងណាក៏ពួកឯងត្រូវតែប្រយ័ត្នគ្រប់ជំហានដែរវ៉ៃកុំឲ្យផ្្លាត់ស្នៀតអសោះបាទលបងអូនិយាយអញ្ចឹងអាបុតដល់អត់មានព័ត៌មានណាចុះផ្សាយពីវាបន្តិចសោះអញ្ចឹងប្រហែលជាលួយត្រូវស៊ីអស់ហើយលបងពិតមែនហើយលបងលបងមិនបាច់ឆ្ងល់ទេហើយក៏មិនបាច់បារម្ភដែរមុននឹងខ្ញុំទម្លាក់វាចូលទឹកខ្ញុំពីអ្នកដែរនេះបានពិនិត្យ100%គឺវាស្លាប់ហើយមែនហើយលបងខ្ញុំជឿថាបើសិនជាវានៅរស់វាច្បាស់ជាមករកពួកយើងហើយឲ្យដូចសម្ដីរបស់ពួកឯងនិយាយទៅចុះចាអ្នកបងបើសិនជាអ្នកបងអញ្ជើញដល់នេះខ្ញុំនឹង discount ជូនចាចាអរគុណចាចាអរគុណជំរាបលាអ្នកបងចា គ្នាកំពុងនៅតាមផ្លូវតាមផ្លូវទៅណាទៅជប់លៀងហាថាម៉េចគ្នាទៅជប់លៀងអបអរសាទរអត្ថបទកំពុងគ្នាបានចុះផ្សាយហ្នឹងឥឡូវចេះតែជប់លៀងអត់មានប្រាប់គ្នាហ៎ខ្លាំងដៃនិយាយបន្តាឯងនេះមកបងសុំជប់នេះឡូវីតាបងទៅអូជប់និយាយឲ្យបានបានបានហូបអីថ្ងៃនេះចាបងថ្ងៃនេះបានតកោហើយនឹងជៀនឆ្អឹងជំនីជ្រូកបងអូយត្រង់ទៅលើស្រក់ទឹកមាត់ហើយវាណែដឹងឯងតាំងពីអូនអញមកនៅធ្វើម្ហូបឲ្យបងញ៉ាំបានណាឥឡូវឡើងគីឡូជាងមុនអញមើលមើលសុំទៅបងដែលធ្វើឲ្យបងធាត់តែបងមើលទៅធាត់គឺតែស្អាតដដែលហ្នឹងចិត្តចូលបងណានិយាយអញ្ចឹងមិនដឹងតំណែងបងប្រុសតែបាត់នោះគេនៅណាអូមានអ្នកឃើញគេដើរតាមលបងវត្តសបោមីស្ទឹងមានជ័យយើងហ្នឹងណាបងហើយទូរស័ព្ទគេក៏ទេមិនចូលទៀតមិនដឹងជាយ៉ាងម៉េចទេនេះបងអឺបើតាមបងស្មានគេប្រហែលជាមិនទៅណាឆ្ងាយទេគេប្រកាសជានៅក្បែរៗហ្នឹងថ្ងៃនេះណាម៉ាក់ធ្វើម្ហូបសិតតែកូនចូលចិត្តទាំងអស់ញ៉ាំឲ្យបានច្រើនណាចូលចិត្តប៉ុន្តែថ្ងៃហ្នឹងលេបមិនចូលមិនកូននិយាយអញ្ចឹងម៉ាក់ខំធ្វើឡើងអស់ពីថ្វីដៃណាមើលសាច់គោម៉ាក់ឡើងស្វិតដូចកសូអញ្ចឹងខ្ញុំទៅពីអណ្ដាច់ទេស្វិតណាមានណាភ្លុកខ្លួនឯងទៅនេះកុំគិតច្រើនញ៉ាំមកខ្ញុំឆ្ងល់ដល់ហើយម៉ាក់តានាងអេមីហ្នឹងវាល្អជាងខ្ញុំនេះត្រង់ណាទៅបានជាបងពិទូនេះអេមីនេះអេមីពេញចិត្តតានាងណាម៉ាក់គិតថាកូនណាស្អាតហើយសក៏សច្រមុះក៏ស្រួចភ្នែកពងមាន់រៀងរើងដូចមាន់ចែងអញ្ចឹងកាត់មករោម៉ាក់មិនទេគឺស្អាតមកចប់ត្រូវកូនតែម៉ែគិតថាចំណុចដែលខ្វះខាតដែលគេមើលមិនឃើញកូនណាប្រហែលជាមកពីកូនហ្នឹងជាមនុស្សស្រីដែលខ្ជិលម៉ាក់នេះកូនរបស់ម៉ាក់អឺម៉ាក់និយាយខុសបងស៊ូលៀកសៃមិនស្រណោះស្ដាយអូផ្កាយអើយផ្កាយកែវគុំដាយគុំរសត្វឆ្ងាយចោលបងណាអូនកែវគុំដាយគុំរសត្វឆ្ងាយចោលបង គួយសិនមកចាំបងប្រាប់ក្រៅពីចេញទៅក្រៅហាច់ហើសបាយចូលមកវិញមុខមិនរីកមួយថ្ងៃមួយថ្ងៃម៉ាក់គិតឡើងចង់បែកខួយគិតរឿងស្អីថារកវិធីអីកំចាត់មីក្មេងបិសាចហ្នឹងកូនណាគួរតែធ្វើជាមនុស្សអាសាណាផ្លាស់ប្ដូរអាកប្បកិរិយាដូចរាល់ថ្ងៃហ្នឹងទៅធ្វើជាមនុស្សស្រីដែលអាសាក្រោកពីព្រលឹមធ្វើនេះធ្វើនោះថាមិនត្រូវកូនអាចនឹងមានសង្ឃឹមតោងគេបានណាបានទេម៉ាក់បានទេហើយហេតុអីបានធ្វើមិនបានគឺធ្វើមិនបានហ្នឹងណាម៉ាក់នៅផ្ទះនៅឲ្យតែស្ងៀមស្ងៀមតែខ្លួនឯងឲ្យស្អាតទៅមិនបាច់មកខ្វល់រឿងខ្ញុំទេរឿងរបស់ខ្ញុំខ្ញុំជួយដោះស្រាយខ្លួនឯងបានទេម៉ាក់មិនបាច់មកលូកលាន់ទេ អារឿងស្អាតណាវាស្អាតស្រាប់ហើយសម្រាប់ម៉ាក់ជួនកាលម៉ាក់អាចនឹងស្អាតឲ្យក្មេងជាងឯងក៏ថាបានដែរ បើមែនទៅណាមកណាគេថាតបងប្អូនរហូត ហ្នឹងឯងមកពីភាពខ្ជិលច្អល់របស់ឯងហ្នឹងម៉ាក់គាត់ថាមិនអាចទៅកំចាត់ពីក្មេងបិសាចនឹងឈ្នះទេ ចាំតែមើលមើលខ្ញុំនេះនឹងធ្វើឲ្យនាងនោះរលត់ដោយតតបានពេលនេះម៉ាក់នឹងដឹងថារីយ៉ាកូនម៉ាក់ម្នាក់នេះវាខ្លាំងប៉ុណ្ណា ចង់ក្អួតមកឯងហ្នឹងអីបើគ្មានម៉ាក់ទៅជួយទេអាចតតាំងឈ្នះមីក្មេងបិសាចហ្នឹងហ៎រាល់ថ្ងៃនេះបើម៉ាក់មិនលុកដៃឯងប្រហែលជាត្រូវវិធៈខ្ទៀតមិនដឹងដល់ណាទេនៅមកធ្វើខ្លាំងទៀតអួតអ្នកនិពន្ធស្អីនិពន្ធតារឿងជួបស្អីស្នេហាស្នេហ៍ស្នងស្អីជួយ ដូចតែគ្នាហ្នឹងទៅលើកណាមកវិញសើមជោគលើកហ្នឹង ណែឯងតែសើម៉ាក់ឬមួយក៏ឯង មិនទៅសើមិនប្រអាប់អីទេ កុំមកឌឺដងណាញ៉ាំបាយទៅព្រោះម៉ាក់មិនទាន់ងាប់ទេនឹងអង្គុយចាំមើលឯងថាឯងឈ្នះគេអត់ ហើយអញវាឆ្ងល់ហើយនិយាយវិញអាមនុស្សមិនធម្មតាមនុស្សធម្មតាហ្នឹងមនុស្សមនុស្សឈួតមែន អីមនុស្សធម្មតាមនុស្សកាយសាហាវឯងក្រុមពួកអង្ដេតហ្នឹងឯងដឹងមិនអត់ប៉ះដៃដៃប៉ះជើងជើងឲ្យបើថាចង់សម្លាប់គេមានណារួចទេឯងមានអារម្មណ៍គេថតអញហ្នឹងចាថាគេចាស៊ីទៀវផឹកកាហ្វេ ណាស៊ីកាហ្វេទេ ហ៎ ផឹកកាហ្វេតែម៉ែញៀវ អូផឹកកាហ្វេតែម៉ែញៀវហ៎ តោះ នោះស្ដាយអូកាយអើយផ្កាយកែវគុំដាយគុំរសត្វឆ្ងាយចោលបងណាអូនែវគុំដាយគុំរសត្វឆ្ងាយចោលបងណាអូ អេមីមួយទឹកសម្បត្តិជាមួយបងឯង អត់ទេចង់នៅស្រុកយកខ្យល់កាន់ទៅលើវិញល្អជាង បើគាត់ថាអត់មុខយូរ បងទៅទេ អញ្ចឹងបងលេងគួរសមហើយណាព្រោះបងនេះខានមួយទឹកគាត់យូរហើយ តាមសប្បាយនេះ ស្នេហ៍ស្នេហ៍ស្នេហ៍លោកស្រីប្រានចង់បានតែផ្កាយបើសិនផ្កាយព្រឹកមិននឹកប្រណីនោះស្ដាយអូផ្កាយអើយផ្កាយកែវគុំដាយគុំរសត្វឆ្ងាយចោលបងណាអូនកែវរសត្វឆ្ងាយចោលបង បើសិនជាឆៃឆេគ្មានឃើញអ្វីជាផុសតាមសំខាន់សំខាន់យើងពិតជាមានបញ្ហាសម្បត្តិ បាទលោកនាយអឺខ្ញុំនឹងមិនធ្វើឲ្យលោកនាយអស់សង្ឃឹមទេ ខ្ញុំសង្ឃឹមដោយលោកគិតចុះ បាទលោកនាយខ្ញុំសង្ឃឹមថាក្រោយដល់ពេលឆែកឆេរផ្ទះលោកលាយរួចរឿងក្តីនេះនឹងត្រូវបានបញ្ចប់ ចឹងលោកទៅធ្វើការចុះ ទទួលជាតិទេគ្រប់លា អូផ្កាយអើយផ្កាយព្រឹកបងសែននឹកនឹកផ្កាយស្នេហ៍តើផ្កាយដឹងឬទេថាខ្ញុំស្នេហ៍ស្នេហ៍ស្នេហ៍លោកស្រីប្រានចង់បានតែផ្កាយបើសិនផ្កាយព្រឹកមិននឹកនោះស្ដាយអូផ្កាយអើយផ្កាយកែវគុំដាយគុំរសត្វឆ្ងាយចោលប